មកពីថៃវាបុករុកយើងពេកនៅមិនបានទេក្មួយបើប្លង់ក៏ចិត្តនឹងដែរណាក្មួយនៅមិនបានខ្ញុំមកមកគ្រួសារតាំងកូននឹងចៅនឹងមកមើលយើងមក6នាក់លោកក្មួយភ័យដែរណាលោកក្មួយភ័យខ្លាចគេថៃវាប្លង់មកចំយើងណាក្មួយណាមានតែរត់មកទៅឲ្យទៅរួចខ្លួនសិនហ្នឹងបារម្ភដែរណាក្មួយបើវាសត្វទន្លត់យើងនៅពេញផ្ទះហ្នឹងកែមន់ទាអីនៅខ្លះកូនខ្ញុំឲ្យស្រូវនៅលើផ្ទះទាំងអស់នោះក្មួយបាន2ថ្ងៃ3ថ្ងៃហ្នឹងយើងរត់ទៅមើលម្ដងទៅជិះម៉ូតូទៅមើលដាក់បាយឆ្កែបាយអីម្ដងទៅហ៊ាននៅយូរទៅក្មួយអត់ពិបាកទេមួយម៉ោងនេះមានពិបាកអីទេក្មួយអត់ដោយសារតែយើងហូបបបោដូចនៅផ្ទះយើងតែតែវាមិនសប្បាយចិត្តនឹងចេញពីផ្ទះយើងវាត្រនឹកផ្ទះនឹកសប្បាយយើងមើលតែអាខ្លះឆ្នាំយើងមិនតាន់បានធ្វើណាទៅលោកជួយច្រើនមុខដែរណាក្មួយដឹងតាំងពីត្រីខតាំងពីកឲ្យគ្រប់សពគ្រប់មុខដូចមិនគ្មានខ្វះអីផងអ្នកជំនួយគេជួយដូចមិនអត់មានខ្វះនឹងថ្លែងណាគុណដល់អ្នកជំនួយទាំងអស់នឹងដើម្បីជួយជាជនយើងទាំងអស់គ្នានឹងខ្វះខាតនឹងក្មួយឲ្យមើលឃើញស្រាប់ហើយទាំងអស់គ្នាមកខ្លះគ្នាមកតខខ្លីនឹងកម្បានយកអីមកផងបើពួកខ្ញុំនេះគ្រាន់បានយកស្អីស្អីមកខោឲ្យមកគ្រប់គ្រាន់បើក្រៅពីនោះខ្លះគ្នាគ្មានបានផងនោះឬតែក្តាំងមករត់ប្រូចមកបាទខ្លះគ្នាអត់មានអីទេលោកមួយខ្លះគ្នាមានអីជីទេកន្លែងខ្ញុំខ្លះអត់អីជីនៅនោះឡើយតើបានមកទេបាទចុះគ្នាអត់សោះរកអីជីមិនបានទេចាំដូចចាំគេមានឡានមានតែគេឲ្យជីទៅគេអត់ហ៊ានមកគេនៅស្រុកកគេទៅចាំអង្គុយនៅចាំសិនក្នុងនៅចិននៅសិនក្នុងទៅដូចខ្ញុំកូនគេមានឡានឆ្នៃហ្នឹងចេះមករត់មកតាមគ្នាមកគាត់តែខ្លងវានៅដូចឆ្ងាយទៅយើងរៀបចំទុក2ថ្ងៃលោកមួយវាថាអូគេមកដល់គេផោកដល់ត្រីនោះយើងរៀបដាក់លើឡានយើងស្រេចអត់តែម៉េចម៉េចមកកូនដឹកស្រូវមកបានតែប្រហែលបាវហ្នឹងថាយកមកកិនអត់បាច់អត់អីហូបតាមផ្លូវនោះបើមករកម៉ាស៊ីនកិនបានណាក្មួយគេថារកកិនបានទេឡាយកិនឲ្យអ្នកភាសឹកទាំងអស់ហ្នឹងរវល់ម៉ាស៊ីនគេរវល់តែមកដល់នេះមានខ្វះខាតទេមកដល់គេបើកឲ្យយើងគ្រូគ្រូព្រាមពេចនឹងមានបាក់ចាំទៀតបាទជួយគ្រប់គ្រាន់ហូបមានហាត់បាក់ត្រូវយើងនៅត្រូវយើងតែទុកឡើងអត់អង្គុយណាថយើងគេមើលតាក៏ត្រូវយើងគ្រប់គ្រាន់ទាំងយប់ទាំងថ្ងៃហ្នឹងគេដើមយាមដើរតាមយើងមើលយើងទៅ